សួស្តីលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយសពិសីរយៈពេល3ថ្ងៃនៃពិធីបុណ្យអុំទូកនៅភ្នំពេញមានអ្នកចូលរួមទស្សនាជាង4លាន5សែននាក់ក្រសួងការពារជាតិបានចាប់អារម្មណ៍ក្នុងការបញ្ជូនក្រុមការងារទៅពិនិត្យទីតាំងដែលរងការចោទថាជាមូលដ្ឋានទ័ពចិនជំងឺប៉េះជ្រូកអាហ្វ្រិករៀលដាលដល់ទីក្រុងប៉េកាំងកាសែតថា Washington បញ្ចុះបញ្ចូលប្រទេសសម្ព័ន្ធមិត្តគុំឲ្យប្រើបច្ចេកវិទ្យារបស់ក្រុមហ៊ុន Huawei RFI ចាប់ហើយពិធីបុណ្យអុំទូករយៈពេល3ថ្ងៃនៅក្នុងទីក្រុងភ្នំពេញហើយទូកដាលទទួលបានជ័យលាភីលេខ1ផ្នែកបរោះគឺទូកមកពីខេត្តព្រះវិហារលើផ្នែកសន្តិសុខសម្ដាប់ធ្នាប់វិញរបាយការណ៍របស់គណៈកម្មការការពារនៃក្រសួងមហាផ្ទៃបានអះអាងថាក្នុងរយៈពេល3ថ្ងៃ3យប់មកនេះគ្មានឡើយអសន្តិសុខនិងអំពើហិង្សាដោយឡែកនៅក្នុងរយៈពេល3ថ្ងៃមកនេះមនុស្សប្រមាណជាង4លាន5សែននាក់ត្រូវបានគេវាយតម្លៃថាបានចូលរួមទស្សនាពិធីបុណ្យអុំទូកឆ្នាំនេះវាសំណាប់ជូនព័ត៌មានគ្មានឡើយអំពើហិង្សានិងអសន្តិសុខកើតឡើងនៅក្នុងរយៈពេល3ថ្ងៃនៃប្រតិភិបុណ្យអុំទូកបណ្ដាប្រទីបអអំបុកនិងសំពេះប្រខែដែលបានបាត់បញ្ចប់ទៅកាលពីយប់ថ្ងៃទី23ខែវិច្ឆិកានេះបើតាមការគូបញ្ជាក់ពីលោកឧត្តមសេនីយ៍ឯកឆាយគំខឿនប្រធានលេខាធិការដ្ឋាននៃគណៈកម្មការការពារនៃក្រសួងមហាផ្ទៃបើតាមលោកឧត្តមសេនីយ៍ឯកមានបាត់ល្មើសតិចតួចប៉ុណ្ណោះបានកើតឡើងដូចជាករណីចោរលូកហៅប៉ៅករណីក្មេងវង្វេងនិងករណីចោរកម្មតិចតួចបានកើតឡើងតែអាជ្ញាធរបានចាត់ទុកថានេះគឺជារឿងធម្មតានៅក្នុងពិធីបុណ្យជាតិដែលមានមនុស្សរាប់លានអ្នកចូលរួមទេសនាបើតាមលោកឧត្តមសេនីយ៍ឯកនៅថ្ងៃចុងក្រោយនៃព្រះរាជពិធីបុណ្យអុំទូកឆ្នាំនេះប្រយាកាសកាន់តែល្អប្រសើរបើធៀបនឹងថ្ងៃទី1និងថ្ងៃទី2ក្នុងនោះសភាពការបាត់ល្មើសមានករណីលួចម៉ូតូបាត់អស់មួយគ្រឿងប៉ុណ្ណោះចំណែកឯសភាពការគ្រោះថ្នាក់ផ្សេងៗវិញមានករណីលិចទូក2លើកអន្តរាគមជួយទូកអុំលិចចំនួន2គ្រឿងសង្គ្រោះកីឡាករអុំទូកលិចបានចំនួន91នាក់ដោយសុវត្ថិភាពលើលទ្ធផលអន្តរាគមនិងសង្គ្រោះបន្ទាន់វិញអាជ្ញាធរបានជួយសង្គ្រោះក្មេងវង្វេងគ្រួសារចំនួន35លើកស្មើនឹង36នាក់ប្រគល់ជូនក្រុមគ្រួសារវិញខាត់ជនស៊ីវិលពាក់អាវមានអសរប៉ូលីសនិងអាមីចំនួន5នាក់ធ្វើការអប់រំនិងអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញគូជំនួយជូនថានៅក្នុងពិធីបុណ្យអុំទូករយៈពេល3ថ្ងៃនៅក្នុងទីក្រុងភ្នំពេញអាជ្ញាធរកម្ពុជាបានដាក់ពង្រាយកងកម្លាំងទាំងចំហនៅសម្ងាត់ប្រមាណជា 13,000 នាក់ដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់យ៉ាងណាក៏ដោយផ្អែកតាមរបាយការណ៍រយៈពេល3ថ្ងៃនៃព្រះរាជពិធីបុណ្យអុំទូកឆ្នាំ2018នេះមានប្រជាពលរដ្ឋប្រមាណជា 4.5 លាននាក់បានចូលរួមទស្សនាចំនួននេះគឺហួសពីការរំពឹងទុករបស់អាជ្ញាធរដែលមានត្រឹមតែ3លាននាក់ប៉ុណ្ណោះដោយឡែកភ្ញៀវទេសចរបរទេសប្រមាណជា 12,000 អ្នកក៏បានចូលរួមទេសនានៅក្នុងពិធីបុណ្យនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈទំព័រ Facebook របស់ខ្លួននៅថ្ងៃនេះបានអរគុណដល់អាជ្ញាធរនិងកងកម្លាំងសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ដែលបានចូលរួមការពារថែរក្សាសណ្ដាប់ធ្នាប់សាធារណៈព្រមទាំងភ្នាក់ងារសុខាភិបាលដែលបានផ្ដល់នូវការមើលថែសុខភាពជូនបងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិនិងអន្តរជាតិបានសប្បាយរីករាយនៅក្នុងឱកាសនៃពិធីបុណ្យអុំទូកដែលមានរយៈពេល3ថ្ងៃមកនេះគូជំនឿជូនដែលថាពិធីបុណ្យអុំទូកឆ្នាំ2018នេះមានទូកសរុប295ទូកនិងកីឡាករជិត20,000នាក់ចូលរួមក្នុងនោះទូកអុំផ្នែកបរោះមកពីខេត្តព្រះវិហារឈ្មោះកោះកែសានជ័យបារមីព្រះអង្គខ្មៅបានជាប់ចំណាត់ថ្នាក់លេខ1ខណៈទូកឈ្មោះសារាយដេជោសានជ័យមកពីខេត្តកណ្ដាលទទួលបានចំណាត់ថ្នាក់លេខ2និងទូកឈ្មោះសម្ដេចវិបុលបញ្ញាបារមីមានជ័យមកពីខេត្តតាកែវទទួលបានចំណាត់ថ្នាក់លេខ3ពីខេត្តសៀមរាបឯណោះវិញរយៈពេល3ថ្ងៃនៃព្រះរាជពិធីបុណ្យអុំទូកទទួលបានភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រមាណជាង330,000នាក់កើនឡើងប្រមាណ 18.58% បើធៀបនឹងឆ្នាំ2017ក្នុងនោះភ្ញៀវទេសចរជាតិប្រមាណជាង 290,000 នាក់កើនឡើង 19% និងភ្ញៀវទេសចរអន្តរជាតិប្រមាណជាង 30,000 នាក់កើនឡើង 2.99%ចំណែករយៈពេល3ថ្ងៃនៃពិធីបុណ្យអុំទូកឆ្នាំនេះដែរគ្រោះអគ្គិភ័យទូទាំងប្រទេសបានកើតមានឡើងចំនួន8លើកបំផ្លាញផ្ទះអស់ចំនួន5ខ្នងបន្ទប់ចំនួន2និងរថយន្តចំនួន2គ្រឿងប៉ុន្តែមិនមានមនុស្សណាម្នាក់រងគ្រោះថ្នាក់ក្នុងគ្រោះអគ្គិភ័យនោះឡើយនេះបើតាមរបាយការណ៍របស់នាយកដ្ឋាននគរបាលបង្ការពលរដ្ឋអគ្គិភ័យនិងសង្គ្រោះនៃក្រសួងមហាផ្ទៃរាជបណ្ឌិតសភាកម្ពុជានៅព្រឹកនេះបានរៀបចំកិច្ចពិភាក្សាទុកមូលមួយស្ដីពីតើកម្ពុជាត្រូវការវត្តមានកងទ័ពបរទេសដែរឬទេ
ជាកិច្ចពិភាក្សាដែលធ្វើឡើងបន្ទាប់ពីសារព័ត៌មាន Asia Times បានចុះផ្សាយថាកម្ពុជាអនុញ្ញាតឲ្យចិនកសាងមូលដ្ឋានទ័ពជើងទឹកនៅក្នុងខេត្តកោះកុងវាគ្មិនដែលជាមន្ត្រីរដ្ឋាភិបាលកម្ពុជាបានយកវេទិកានេះវាយប្រហារខ្លាំងៗលើសារព័ត៌មាន Asia Times ក្នុងនោះអ្នកនាំពាក្យក្រសួងការពារជាតិមិនបានបង្ហាញការមិនចាប់អារម្មណ៍សោះឡើយក្នុងការបញ្ជូនក្រុមការងារចុះទៅខេត្តកោះកុងដើម្បីពិនិត្យជាក់ស្ដែងនៅទីតាំងដែលរងការចោទប្រកាន់នោះវ៉ាន់សកុនធីរីកាគឺឆ្លើយតបទៅនឹងសំណួររបស់អ្នកចូលរួមម្នាក់ដែលសួរថាតើក្រសួងការពារជាតិនឹងបញ្ជូនក្រុមការងារចុះទៅពិនិត្យជាក់ស្ដែងលើទីតាំងដែលរងការចោទថានឹងคล้ายជាមូលដ្ឋានទ័ពរបស់ចិនដែរឬក៏យ៉ាងណាលោកឈុំសុជាតិនៅនៅពីក្រសួងការពារជាតិកម្ពុជាហាក់មិនចាប់អារម្មណ៍នឹងការបញ្ជូនក្រុមការងារចុះទៅពិនិត្យនោះទេតាមលោកឈុំសុជាតិបើទោះបីជាចុះទៅឬក៏មិនចុះទៅក្តីគឺដូចតែគ្នាដូចតែគ្នាព្រោះថាវាមិនមានគម្រោងទីតាំងកសាងមូលដ្ឋានកងទ័ពជើងទឹករបស់ចិននៅក្នុងខេត្តកោះកុងដោយការចុះផ្សាយរបស់សារព័ត៌មាន Asia Times នោះទេបន្ថែមពីលើលោកឈុំសុជាតិលោកសុកទូចដែលជាប្រធានរាជបណ្ឌិតសភាកម្ពុជាក៏បានបញ្ជាក់ដែរថាវាមិនមានភាពចាំបាច់ទេដែលត្រូវបញ្ជូនក្រុមការងារទៅពិនិត្យមើលទីតាំងដែលគ្មានអ្វីតតែសោះនោះលោកសុកទូចថែមទាំងបានហៅការចោទសំណួរបែបនេះថាជារបៀបតាំងសំណួរបែបបកប្រឆាំងនិងផ្ចាញ់ផ្ចាថែមទៀតបាទតាមលោកសុកទូចបើសិនជាមានការកសាងមូលដ្ឋានកងទ័ពជើងទឹករបស់ចិនដោយការចុះផ្សាយមែននោះគឺផ្កាយរណបរបស់អាមេរិកនឹងចាប់ថតរូបភាពយកមកផ្សាយជាសាធារណៈបាត់ទៅហើយលោកសុកទូចថែមទាំងអះអាងទៀតថាលោកបានចុះទៅពិនិត្យមើលទីតាំងនោះដោយខ្លួនឯងរួចហើយតែគ្មានអ្វីនោះទេចំណែកអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃសិផានវិញក៏មិនសូវពេញចិត្តនឹងសំណួរនេះដែរមិនពេញចិត្តព្រោះលោកគូបញ្ជាក់ម្ដងជាពីរដងហើយថាការផ្សាយរបស់ Asia Times គឺជាព័ត៌មានមិនពិតដូច្នេះហើយវាគ្មានភាពចាំបាច់តែត្រូវចុះទៅពិនិត្យមើលតាមការចុះផ្សាយរបស់សារព័ត៌មានមួយនេះឡើយសូមបញ្ជាក់ថាសារព័ត៌មាន Asia Times កាលពីថ្ងៃទី15ខែវិច្ឆិកាបានចុះផ្សាយនៅអត្ថបទមួយដោយដាក់ចំណងជើងថាកម្ពុជាកំពុងស្ថិតនៅចំណុចកណ្ដាលនៃសង្គ្រាមត្រជាក់ថ្មីសារព័ត៌មាននេះបានលើកឡើងថានៅក្នុងពេលដ៏ឆាប់ខាងមុខនេះកំពុងផែទឹកជ្រៅមួយដែលវិនិយោគដោយចិននិងលេចរុករាងឡើងនៅក្នុងខេត្តកោះកុងហើយកំពុងផែទឹកជ្រៅនេះនឹងក្លាយជាមូលដ្ឋានយោធាដែលចិនប្រើប្រាស់សម្រាប់សម្ចតនាវាចម្បាំងភ្លាមៗក្រសួងការពារជាតិកម្ពុជានិងប្រមុខរដ្ឋាភិបាលកម្ពុជាបានចេញមកច្រានចោលព័ត៌មាននេះដោយថាវាគឺជាព័ត៌មានមិនពិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាកម្ពុជាមិនមានមូលដ្ឋានកងទ័ពបរទេសណាមួយនៅលើទឹកដីរបស់ខ្លួនឡើយហើយថាកម្ពុជាក៏មិនអនុញ្ញាតឲ្យបរទេសណាយកកម្ពុជាធ្វើជាទីលាននៃការសាកល្បងមនោគមវិជ្ជាឬអាវុធជាថ្មីនោះទេតាមលោកនាយករដ្ឋមន្ត្រីការអនុញ្ញាតឲ្យមានមូលដ្ឋានកងទ័ពបរទេសលើទឹកដីកម្ពុជាគឺខុសនឹងរដ្ឋធម្មនុញ្ញហើយថាកម្ពុជាគ្មានភាពចាំបាច់នឹងមិនត្រូវការកងទ័ពបរទេសណាមួយមកតាំងមូលដ្ឋាននៅលើទឹកដីកម្ពុជានោះឡើយលោកប្រសខុនរដ្ឋមន្ត្រីក្រសួងការបរទេសនឹងដឹកនាំគណៈប្រតិភូទៅបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋសង្គមនិយមវៀតណាមពីថ្ងៃទី26ដល់ថ្ងៃទី27ខែវិច្ឆិកាតបតាមការអញ្ជើញរបស់រដ្ឋមន្ត្រីការបរទេសវៀតណាមអំឡុងពេលទស្សនកិច្ចលោកប្រសខុននឹងជួបសម្ដែងការគួសមជាមួយនាយករដ្ឋមន្ត្រីវៀតណាមដើម្បីពិភាក្សាអំពីមធ្យោបាយលើកកម្ពស់កិច្ចសហប្រតិបត្តិការទ្វេភាគីលើបញ្ហាផ្សេងៗដែលមានប្រយោជន៍ដល់ប្រទេសទាំងពីរចំណែកអាជ្ញាធរខេត្តព្រះសីហនុប្រកាសចាត់វិធានការរុះរើសំណង់មិនរៀបរយនៅចំណុចចន្លោះក្បាលឆាយនិងតំបន់សេដ្ឋកិច្ចពិសេសបិត្រាំងព្រោះតំបន់នេះជាទីតាំងដែលរដ្ឋត្រូវដាំដើមឈើឡើងវិញហើយក៏ជាតំបន់ការពារទីជម្រាលក្នុងការទាក់ទាញប្រភពទឹកសាបសេចក្តីជូនដំណឹងរបស់មន្ទីរកសិកម្មខេត្តព្រះសីហនុចុះថ្ងៃទី16ខែវិច្ឆិកាបានឲ្យដឹងថាប្រជាពលរដ្ឋទាំងអស់ត្រូវបញ្ឈប់ការសាងសង់និងរុះរើសំណង់ដែលបានសង់រួចហើយរួចចាក់ចេញពីតំបន់នោះត្រឹមថ្ងៃទី24វិច្ឆិកានេះយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប្រទេសចិនទើបបានជួបដំណឹងកាលពីថ្ងៃសុក្រម្សិលមិញអំពីករណីនៃជំងឺប៉េះអាហ្វ្រិកលើកទី1នៅក្នុងទីក្រុងប៉េកាំងការជួបដំណឹងនេះត្រូវបានប្រព្រឹត្តទៅខណៈពេលដែលអាជ្ញាធរចិននៅតែមានការពិបាកនៅក្នុងការគ្រប់គ្រងយ៉ាងពេញលេញលើជំងឺប៉េះជ្រូកដែលកាន់តែរាលដាលកាន់តែខ្លាំងឡើងនៅក្នុងប្រទេសចិនប្រទេសចិនដែលជាប្រទេសដ៏ធំទី1នៅក្នុងលោកនៅក្នុងការចិញ្ចឹមសត្វជ្រូកនួយបេណាដេតជូនប៉ារមីនី
ករណីជំងឺពេះជ្រូកថ្មីថ្មីទៀតត្រូវបានរកឃើញនៅក្នុងកសិដ្ឋានចំនួន2កន្លែងនៅស្រុក Fengshan ភាគខាងត្បូងរដ្ឋធានីចិនដែលនៅទីនោះជ្រូកចំនួន86ក្បាលក្នុងចំណោមជ្រូកចិញ្ចឹមទាំងអស់1700ក្បាលបានងាប់អស់រលីងនេះជាការជូនដំណឹងរបស់ក្រសួងកសិកម្មចិននៅថ្ងៃសុក្រម្សិលមិញអ្នកជំនាញមួយក្រុមទទួលបន្ទុករៀបចំកន្លែងដែលមានសត្វជ្រូកកើតជំងឺពេះបានសម្រាប់យកទៅដាក់ឲ្យឆ្ងាយពីគេដើម្បីសម្លាប់ចោលទាំងអស់ជ្រូកណាដែលកើតជំងឺពេះរួមទាំងការសម្លាប់មេរោគនៅតាមកសិដ្ឋានចិញ្ចឹមជ្រូកទៀតផងម្យ៉ាងទៀតសត្វជ្រូកដែលគ្មានរោគឆ្លងនិងផលិតផលធ្វើពីសត្វជ្រូកក៏ត្រូវបានអាជ្ញាធរចិនហាមនាំចេញពីទីកន្លែងដែរគួររំលឹកថាជំងឺពេះជ្រូកអាហ្វ្រិកដែលមានវត្តមាននៅអាហ្វ្រិករុស្ស៊ីនិងបណ្ដាប្រទេសជាច្រើនទៀតនៅអឺរ៉ុបខាងកើតគេមានការពិបាកខ្លាំងណាស់នៅលើការគ្រប់គ្រងជំងឺនេះពីព្រោះនៅខណៈនេះគេនៅពុំទាន់មានថ្នាំវ៉ាក់សាំងដ៏ប្រសិទ្ធភាពសម្រាប់ការពារនោះទេក៏ប៉ុន្តែជំងឺពេះជ្រូកអាហ្វ្រិកនៅពេលនេះឥតទាន់ជាគ្រោះថ្នាក់អ្វីឡើយដល់មនុស្សលោកហើយយោងតាមការគូបញ្ជារបស់បណ្ដាអ្នកទទួលខុសត្រូវនៃក្រសួងកសិកម្មចិនកាលពីថ្ងៃសុក្រម្សិលមិញនៅនីវកាសនិស្សិតសាព័ត៌មានមួយបានឲ្យដឹងថាជ្រូកចំនួន600,000ក្បាលត្រូវគេចាក់ថ្នាំសម្លាប់អស់ហើយចាប់តាំងពីមានករណីជំងឺពេះលើកទី1នៅខែសីហាមុនមកករណីជំងឺពេះលើកទី1នោះត្រូវបានគេរកឃើញនៅក្នុងខេត្តលីយ៉ានីងក្នុងភូមិពីយោប្រទេសចិនក៏ប៉ុន្តែឥឡូវនេះជំងឺពេះជ្រូកបានរីករាលដាលដល់ខេត្តចំនួន20ទៀតនេះបើយោងតាមអាញាធរចិនចំណែកក្រសួងកសិកម្មចិនវិញក៏បានសន្មតដែរថាការរីករាលដាលជំងឺពេះជ្រូកគឺដោយសារតែវិធីសាស្ត្រនៅក្នុងការចិញ្ចឹមសត្វមិនបានល្អត្រឹមត្រូវការកង្វះអនាម័យនឹងការដឹកជញ្ជូនជ្រូកយកទៅលក់នៅតាមបណ្ដាខេត្តផ្សេងផ្សេងគ្នាទីភ្នាក់ងារដើម្បីស្បៀងអាហារនិងកសិកម្មពិភពលោកវិញតែហៅកាត់ថាអង្គការ FAO កាលពីខែសីហាមុននេះបានព្រមានដែរថាជំងឺពេះជ្រូកអាចនឹងរីករាលដាលទៅដល់តំបន់ផ្សេងផ្សេងទៀតនៅក្នុងតំបន់អាស៊ីជំងឺពេះជ្រូកអាហ្វ្រិកនេះអាចចម្លងរោគដោយសារការប៉ះពាល់ដោយផ្ទាល់ជាមួយជ្រូកឆ្លងរោគហើយជ្រូកដែលឆ្លងជំងឺពេះនេះត្រូវស្លាប់ 100% ដែលជាការខាត់បងសេដ្ឋកិច្ចដ៏សំខាន់បំផុតរបស់ប្រទេសចិននៅលើការចិញ្ចឹមសត្វជ្រូកអាញាធរអាមេរិកកាំងកំពុងព្យាយាមដើរបញ្ចុះបញ្ចូលក្រុមហ៊ុនទូរសាពនៅក្នុងប្រទេសសម្ព័ន្ធមិត្តអាមេរិកកុំឲ្យប្រើប្រាស់បច្ចេកវិទ្យារបស់ក្រុមហ៊ុនចិន Huawei តាមការចុះផ្សាយរបស់កាសែតអាមេរិកកាំង Wall Street Journal ដែលបានដកស្រង់ប្រភពពីមន្ត្រីអាមេរិកកាំងក្រុង Washington បារម្ភថាក្រុមហ៊ុនទូរសាពចិន Huawei អាចចូលលួចយកការសម្ងាត់ពីបណ្ដាញតាក់ទងយោធារបស់អាមេរិកនៅបរទេសដូចជានៅអាល្លឺម៉ង់ជប៉ុនឬអ៊ីតាលីជាដើមសម្រាប់ក្រសួងការពារជាតិចិនយើងស្ដាប់ឈៀងបុផាក្រុមហ៊ុនទូរស័ព្ទ Huawei ត្រូវបានហាមឃាត់តិចឬក៏ច្រើននៅទីផ្សារអាមេរិកបន្ទាប់ពីរបាយការណ៍របស់សភាអាមេរិកបានចងអល់ចោទប្រកាន់ថាជាគ្រោះថ្នាក់សម្រាប់សន្តិសុខជាតិអាមេរិកគឺនៅក្នុងហេតុផលសន្តិសុខជាតិដដែលនេះឯងដែលមន្ត្រីអាមេរិកកាំងខំប្រឹងលើកយកទៅបញ្ចុះបញ្ចូលបណ្ដាក្រុមហ៊ុនទូរស័ព្ទនៅក្នុងប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកឲ្យឈប់ប្រើឬក៏ទិញបច្ចេកវិទ្យាពីក្រុមហ៊ុនចិន Huawei តាមការចុះផ្សាយរបស់កាសែតអាមេរិកាំង Wall Street Journal កាលពីថ្ងៃប្រហោះអ្នកទទួលខុសត្រូវជាន់ខ្ពស់អាមេរិកាំងកំពុងតែដើរប្រជុំជាមួយនឹងសមាភាគីហើយនឹងមេដឹកនាំរបស់ក្រុមហ៊ុនទូរគមនាគមន៍នៅក្នុងបណ្ដាប្រទេសសម្ព័ន្ធមិត្តអាមេរិកដូចជាអាល្លឺម៉ង់អ៊ីតាលីឬក៏ជប៉ុនជាដើមជាទីដែលមានកងទ័ពអាមេរិកាំងប្រើប្រាស់បណ្ដាញទូរគមនាគមន៍នៅក្នុងស្រុកតាមមន្ត្រីអាមេរិកនៅក្នុងបណ្ដាប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកដែលមានក្រុមហ៊ុន Huawei បោះទុនវិនិយោគរួចទៅហើយនោះការសហការទិញប្រើប្រាស់បច្ចេកវិទ្យារបស់ក្រុមហ៊ុនចិន Huawei នឹងធ្វើឲ្យក្រុមហ៊ុនចិន Huawei ចូលទៅគ្រប់គ្រងបណ្ដាញទូរគមនាគមន៍នៅក្នុងស្រុកដើម្បីលួចយកការសម្ងាត់សម្រាប់ប្រយោជន៍ក្រសួងការពារជាតិចិនអ្វីដែលធ្វើឲ្យអាមេរិកខ្លាចខ្លាំងជាងគេនោះគឺបច្ចេកវិទ្យាបណ្ដាញទូរស័ព្ទចំនួនទី5ឬហៅកាត់ថាប្រព័ន្ធ 5G ដែលក្រុមហ៊ុន Huawei ប្រុងនឹងដាក់ប្រើប្រាស់នាពេលអនាគតបណ្ដាញទូរស័ព្ទ 5G នេះត្រូវបានទទួលស្គាល់ថាមានល្បឿនលឿនកាន់តែរហ័សដើម្បីឆ្លើយតបទៅនឹងការរីកឡើងនៃការប្រើប្រាស់អ៊ីនធឺណិតព្រមទាំងកម្មវិធីនានាដែលទំនើបថ្មីតែមានទំហំធំក៏ប៉ុន្តែសម្រាប់អាជ្ញាធរអាមេរិកបណ្ដាញទូរស័ព្ទទំនើបចុងក្រោយ 5G នេះនឹងជួយឲ្យចារកិច្ចចិនអាចចូលទៅរំខានឬក៏ផ្ដាច់បណ្ដាញទូរគមនាគមន៍នៅក្នុងប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិក
ដើម្បីបញ្ចុះបញ្ចូលឲ្យក្រុមហ៊ុនហើយនឹងបណ្ដាប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនឲ្យឈប់ប្រើប្រាស់បណ្ដាញបច្ចេកវិទ្យារបស់ក្រុមហ៊ុនចិន Huawei អាមេរិកមានគម្រោងចង់ផ្ដល់ជំនួយថវិកាដល់ប្រទេសណាដែលចង់អភិវឌ្ឍបណ្ដាញទូរស័ព្ទរបស់ខ្លួនដោយមិនចាំបាច់ត្រូវការជំនួយរបស់ក្រុមហ៊ុនចិនតាក់ទងទៅនឹងការចុះផ្សាយរបស់កាសែត Wall Street Journal នេះអ្នកនាំពាក្យរបស់ក្រសួងការបរទេសចិនបានថ្លែងនៅថ្ងៃសប្តាហ៍ម្សិលមិញថាទីក្រុងប៉េកាំងសង្ឃឹមទៅលើបណ្ដាប្រទេសដែលពាក់ព័ន្ធនៅក្នុងការផ្ដល់បរិស្ថានវិនិយោគដ៏ត្រឹមត្រូវដល់ក្រុមហ៊ុនចិននៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនវិញក្រុមហ៊ុនចិន Huawei បានអះអាងថាក្រុមហ៊ុនគឺឯករាជ្យនិងមិនដែលប្រើប្រាស់ឧបករណ៍បច្ចេកវិទ្យារបស់ខ្លួនដើម្បីស៊ើបការសម្ងាត់ឬក៏បំផ្លាញបណ្ដាញទូរគមនាគមន៍នៅក្នុងប្រទេសដែលបានទិញប្រើប្រាស់បច្ចេកវិទ្យារបស់ក្រុមហ៊ុនចិន Huawei នោះទេយ៉ាងហោចណាស់មនុស្សចំនួន26នាក់ស្លាប់និងជាង50នាក់ផ្សេងទៀតរងរបួសកាលពីថ្ងៃម្សិលមិញនៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែកអត្តឃាតនៅភូមិខាងជើងប្រទេសអាហ្វហ្គានីស្ថានភ្លាមៗក្រោយហេតុការណ៍នេះមិនទាន់មានក្រុមណាមួយចេញមុខមកទទួលខុសត្រូវនោះឡើយមន្ត្រីសន្តិសុខបាននិយាយថាជនរងគ្រោះបានប្រមូលផ្តុំគ្នាដើម្បីសូត្រធម៌កាលពីថ្ងៃម្សិលមិញនៅឯវិហារអ៊ីស្លាមនៅក្នុងខេត្តខូសកាលពីថ្ងៃប្រហោះកន្លងទៅក្រសួងការបរទេសបារាំងនៅក្នុងសេចក្តីជូនដំណឹងមួយរបស់ខ្លួនបានប្រកាសឲ្យដឹងថាចាប់ពីពេលនេះតទៅបារាំងហាមជនជាតិអារ៉ាប៊ីសាអូឌីតចំនួន18នាក់មិនឲ្យចូលក្នុងទឹកដីបារាំងឡើយក៏ប៉ុន្តែបារាំងពុំបានដាក់ទណ្ឌកម្មលើការលក់អាវុធទៅឲ្យអារ៉ាប៊ីសាអូឌីតនោះទេព្រោះគេដឹងថាអារ៉ាប៊ីសាអូឌីតគឺជាអតិថិជនមួយសំខាន់របស់ប្រទេសបារាំងនួយបាណដេតជូនព័ត៌មានបន្ទាប់ពីសារដ្ឋអាមេរិកបានជូនដំណឹងនៅសប្តាហ៍មុនក្នុងការដាក់ទណ្ឌកម្មផ្នែកចរន្តវត្ថុប្រឆាំងទៅលើអ្នកទទួលខុសត្រូវអារ៉ាប៊ីសាអូឌីត17រូបដែលចូលរួមក្នុងឃាតកម្មដ៏អាសោចទៅលើរូបអ្នកកាសែតអារ៉ាប៊ីសាអូឌីតលោក Jamal Khashoggi និងបន្ទាប់ពីប្រទេសអាល្លឺម៉ង់បានជូនដំណឹងនៅថ្ងៃច័ន្ទនេះហាមពលរដ្ឋអារ៉ាប៊ីសាអូឌីត18នាក់មិនឲ្យចូលមកក្នុងទឹកដីខ្លួននោះឥឡូវនេះគឺដល់វេនប្រទេសបារាំងវិញម្ដងក្នុងការដាក់ទណ្ឌកម្មអារ៉ាប៊ីសាអូឌីតខណៈនេះគេនៅពុំទាន់ដឹងថាតើបារាំងនឹងដាក់ទណ្ឌកម្មយ៉ាងណានៅឡើយទេក៏ប៉ុន្តែបើតាមមើលទៅបារាំងទំនងជានឹងដាក់ទណ្ឌកម្មនៅលើសមាជិក15រូបនៃក្រុមជនអារ៉ាប៊ីសាអូឌីតដែលបានចូលទៅក្នុងស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតប្រចាំទីក្រុងអ៊ីស្តង់ប៊ូលក្នុងប្រទេសទួរគីក៏ព្រមទាំងជន3អ្នកផ្សេងទៀតដែលជាប់សង្ស័យក្នុងបទបានចាត់ចែងរៀបចំអំពើឃាតកម្មលើរូបអ្នកកាសែតខាសូជីកាលពីថ្ងៃទី2តុលាកន្លងទៅនៅស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតក្នុងទីក្រុងអ៊ីស្តង់ប៊ូលម្យ៉ាងទៀតផ្ទុយពីអាល្លឺម៉ង់ប្រទេសបារាំងពុំបានដាក់ទណ្ឌកម្មនៅលើការលក់អាវុធទៅឲ្យអារ៉ាប៊ីសាអូឌីតយោងតាមក្រសួងការបរទេសបារាំងប្រទេសបារាំងគន់តែទៀមទីឲ្យអារ៉ាប៊ីសាអូឌីតធ្វើការបំភ្លឺឲ្យបានជាក់ច្បាស់ថាតើកិច្ចកម្មលើរូបលោកខាសូជីនីបានកើតឡើងយ៉ាងរបៀបដូចម្តេចមិនតែប៉ុណ្ណោះបារាំងក៏រងចាំនៅចម្លើយមួយដែរពីសំណាក់អាញាធិបតេយ្យអារ៉ាប៊ីសាអូឌីតដែលជាចម្លើយមួយប្រកបដោយដំណាភៀបយ៉ាងលំអិតនិងទូលំទូលាយសារ៉ាត់អាមេរិកបានអនុម័តលើការដាក់ទណ្ឌកម្មប្រឆាំងនឹងពលរដ្ឋអារ៉ាប៊ីសាអូឌីត17នាក់ក៏ប៉ុន្តែប្រទេសបារាំងវិញទំនងជាចង់បែងចែកទំនាក់ទំនងការទូតនិងពាណិជ្ជកម្មរបស់ខ្លួនជាមួយអារ៉ាប៊ីសាអូឌីតជាជំហរមួយដែលគេពុំមានការងឿងឆ្ងល់ឡើយពីព្រោះអារ៉ាប៊ីសាអូឌីតគឺជាអធិតិជនដ៏ចម្បងមួយរបស់ប្រទេសបារាំងនៅក្នុងវិស័យសិពាវុធអ្នកនាំពាក្យរបស់ប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយនៅថ្ងៃសៅរ៍នេះថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានផ្ដល់ការលើកលែងការដាក់ទណ្ឌកម្មលើកូរ៉េទាំងពីរដើម្បីធ្វើការស្ទង់មតិមួយស្ដីពីការតបភ្ជាប់ឡើងវិញនៅផ្លូវដែកឆ្លងកាត់ព្រំដែនរបស់ពួកគេកូរ៉េខាងត្បូងកាលពីខែមុនបានព្រមព្រៀងចាប់ផ្ដើមការស្ទង់មតិនៅចុងខែតុលាខណៈដែលប្រទេសកូរ៉េទាំងពីរបន្តធ្វើការផ្សះផ្សាគ្នាជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបងគឺជានាទីបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្ដាហ៍ដែលជាការរៀបចំជូនដោយសួងសុភារីក្រោយមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលវ៉ាន់សកុនធាលើកឡើងអំពីតើពេលណាទៅពលរដ្ឋខ្មែរមានអរិយាប័ត្រវិជ្ជមានទាំងអស់គ្នាជុំវិញបញ្ហាសំរាម
និងចុងបញ្ចប់នៃកម្មវិធីព័ត៌មានគឺជានីតិរៀនភាសាបារាំងរបស់ម៉មពិសីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងយើងស្ដាប់ការអធិប្បាយរបស់សួងសុភារីដូចតទៅយើងផ្ដើមការសង្ខេបបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដោយនិយាយពីរឿងរ៉ាវនយោបាយការបរទេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី19ខែវិច្ឆិកាបានចេញមុខមកជំរះមន្ទិលសង្ស័យនានាថាកម្ពុជាបានផ្ដាល់មូលដ្ឋានយោធាបរទេសនៅលើទឹកដីរបស់ខ្លួនថ្លែងនៅមុនបើកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីបានអះអាងថាកម្ពុជាមិនមានមូលដ្ឋានកងទ័ពបរទេសនៅលើទឹកដីរបស់ខ្លួនឡើយហើយថាកម្ពុជាក៏មិនបានអនុញ្ញាតឲ្យបរទេសណាយកទឹកដីធ្វើជាទីលាននៃការសាកល្បងមនោគមវិជ្ជាឬក៏អាវុធជាថ្មីនោះដែរសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ដែលវិសុយយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺបន្ទាប់ពីសារព័ត៌មានអេស៊ីថានដែលមានមូលដ្ឋាននៅទីក្រុងហុងកុងបានចុះផ្សាយអត្ថបទមួយកាលពីថ្ងៃប្រហោះសប្តាហ៍មុនថាកម្ពុជាកំពុងស្ថិតនៅចំណុចកណ្ដាលនៃសង្គ្រាមត្រជាក់ថ្មីរវាងចិននិងសហរដ្ឋអាមេរិកតាមរយៈអត្ថបទនោះអេស៊ីថានបានសរសេរថានៅក្នុងពេលដ៏ឆាប់ខាងមុខនេះនៅលើទឹកដីកម្ពុជាផែសំចតទឹកជ្រៅមួយដែលវិនិយោគដោយចិននិងលេចខ្លួនឡើងនៅប្របមាត់សមុទ្រនៃខេត្តកោះកុងហើយថាកំពុងផែទឹកជ្រៅនេះនឹងខ្លាយជាមូលដ្ឋានយោធាដែលចិនប្រើប្រាស់សម្រាប់សំចតនាវាចម្បាំងប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃច័ន្ទទី19វិច្ឆិកានេះបានទាត់ចោលចំពោះព័ត៌មានខាងលើនេះថ្លែងនៅមុនពេលចាប់ផ្ដើមបើកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាកម្ពុជាមិនមានមូលដ្ឋានកងទ័ពបរទេសនៅលើទឹកដីរបស់ខ្លួនឡើយហើយថាកម្ពុជាក៏មិនអនុញ្ញាតឲ្យបរទេសណាយកកម្ពុជាធ្វើជាទីលាននៃការសាកល្បងមនោគមវិជ្ជាឬអាវុធដោយអតីតកាលទៀតនោះឡើយលោកបានបន្ថែមថាកម្ពុជាមិនអនុញ្ញាតឲ្យកងទ័ពបរទេសណាបោះមូលដ្ឋានយោធានៅលើទឹកដីកម្ពុជាឡើយទោះបីជាកងទ័ពជើងទឹកជើងគោកឬជើងអាកាសនោះឡើយលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថារដ្ឋធម្មនុញ្ញរបស់កម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសនៅលើទឹកដីរបស់ខ្លួននិងមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធារបស់ខ្លួននៅបរទេសនោះឡើយលើកលែងតែនៅក្នុងក្របខ័ណ្ឌរបស់អង្គការសហប្រជាជាតិកម្ពុជាមិនត្រូវការទាល់តែសោះហើយមិនចាំបាច់ទាល់តែសោះដែលត្រូវការកងទ័ពបរទេសមកនៅលើទឹកដីរបស់ខ្លួននេះបើតាមការបញ្ជាក់របស់ប្រមុខរដ្ឋាភិបាលកម្ពុជាបន្ថែមលើសេចក្តីថ្លែងការណ៍ផ្ទាល់មាត់នៅថ្ងៃនេះប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននិងសរសេរលិខិតផ្លូវការមួយច្បាប់ទៀតផ្ញើទៅកាន់អនុប្រធាននាយកប្រដ្ឋសារដ្ឋអាមេរិកលោកMike Pence ដើម្បីពន្យល់លម្អិតអំពីករណីនេះដើម្បីឆ្លើយតបទៅនឹងការព្រួយបារម្ភរបស់សារដ្ឋអាមេរិកហើយតាមរយៈជំនួបជាមួយឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាលោក William Hatt នៅថ្ងៃទី20វិច្ឆិកាស្អែកលោកនាយករដ្ឋមន្ត្រីក៏មានគម្រោងលើកឡើងពីរឿងនេះដែរគួរជំរាបជូនថាចាប់ពីថ្ងៃទី17វិច្ឆិកាមកទាំងក្រសួងការបរទេសកម្ពុជានិងទាំងក្រសួងការបរទេសផងបានចេញសេចក្តីថ្លែងការណ៍ចានចោលព័ត៌មានរបស់អេស៊ីថាផងដែរសម្រាប់អ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាជារដ្ឋឯករាជ្យអព្យាក្រឹតអចិន្ត្រៃយ៍មិនចូលបក្សសម្ព័ន្ធដូច្នេះកម្ពុជានឹងមិនផ្ដល់ទីតាំងឲ្យបរទេសណាមួយសម្រាប់យកធ្វើជាមូលដ្ឋានយោធានោះទីចំណែកលោកអបអនុយោរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានៅឯកិច្ចប្រជុំកំពូលអាស៊ានលើកទី33នៅសង្ហបុរីកាលពីថ្ងៃទី15វិច្ឆិកាវិញក៏បានប្រាប់អនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោក John Sullivan ថាព័ត៌មាននោះគឺជាពាក្យចចាមអារ៉ាមតែប៉ុណ្ណោះជាថ្មីម្ដងទៀតកាលពីថ្ងៃអាទិត្យលោកសំរៀងស៊ីបានអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែភ័យស្លន់ស្លោពីលទ្ធផលនៃការភ្នាល់ជាមួយលោកហើយថាលោកហ៊ុនសែនកំពុងតែរោច្រកចេញពីការភ្នាល់នេះលោកសំរៀងស៊ីបញ្ជាក់ថាលោកហ៊ុនសែនទើបតែដឹងខ្លួនថាគាត់ជាប់អន្ទាក់របស់លោកសូមស្ដាប់ព័ត៌មានរបស់អង្គប៊ុនថនដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទគឺតាមរយៈទំព័រ Facebook លោកសំរងស៊ីបានអះអាងថាដោយសារតែលោកហ៊ុនសែនមើលឃើញពីសម្ពាធអន្តរជាតិមកលើរូបគាត់កាន់តែខ្លាំងឡើងទើបគាត់ត្រូវបង្ខំចិត្តដោះលែងលោកកឹមសុខាកាន់តែឆាប់ហើយលោកហ៊ុនសែនបានក្រឡាស់ពាក្យសម្ដីរបស់គាត់ដើម្បីដកខ្លួនថយពីការភ្នាល់ជាមួយលោកសំរងស៊ីលោកសំរងស៊ីបានអះអាងទៀតថាអ្វីដែលធ្វើឲ្យលោកហ៊ុនសែនកំពុងតែភ័យស្លន់ស្លោនៅពេលនេះគឺគាត់បានដាក់តំណែងជានាយករដ្ឋមន្ត្រីជាកម្មវត្ថុនៃការភ្នាល់ប្រសិនបើលោកកឹមសុខាត្រូវបានដោះលែងនៅថ្ងៃទី29ខែធ្នូឆ្នាំ2018ឬយ៉ាងយូរថ្ងៃទី3ខែមីនាឆ្នាំ2019ខាងមុខនេះមែន
Bà tạm lục xong rằng xí, đòi xa tay lục hôn sàn bên đi cùng bông tại phê khlang phê bị ca trâu cho chênh phí đồng nái dàng dư trầm thay tị bày khai mình nhé bị bọn đọc rộng buồn kháng múc. Tớp gót bọn bọn cái nâng cổ lạc cam vật thốc này lẹ khăn này gặp nó, đòi ác ác trong cổ rồi thá. Rương ní bẹp bọn tôi nâng ca sàn xong bị bọn múc rọt thả bị bá tù cam phèm hạc sát, đàm bay lực lành tốt lục cầm sổ khá tử vinh. Tạm bất gặp nó ní. Ất miên bẹp bọn tù nâng ca sàn xong tù cảm phải mạc sát ở lực lãnh tốt lục cầm sổ khá toàn thể sọ. Ní cứ chỉ cả lực lãng rồi bỏ tay tạp bỏ thiên kỳ nạp bạc bỏ tráng đọc đà ni. Xong mà chạy đại tha ca bản to lực lãng rồi bỏ lục xong đáng xin nộp bề ní cứ bản to bi lục hồn sáng tam rồi dạ cách xong phía chỉ môi xa rồi bỏ rồi mình phê nhú ca bị thay tì đọc buôn khai với chỉ ca cần lòng tấu lục bản thay tha. Dùng tạm cho bạp chỉ thô rộng miễn, tu bay mùi bọn chỉ nằm tiết có mình ai cắt miễn bản đá. Xâm rạp ca lực lãnh tốt ai nẹ đầy mình miễn tốt, rư có tổ là ca mình toàn cắt tốt, rư cắt tốt hơi tay xa lắm mình toàn chỗ chứa thạp bộ, cũng thả lấy trầm sách đọc này. Lộc bảo mục đọc thạp bị bạc máy bàn bản tỏ thá, nẹ đầy chỗ chất vây bảo hà một lời rụp lốc cứ ọt chết đáp nâng sắc xa ẩm phí xâm đáy đầy bằng cóp đòi át thần này để dỗ bái nâng phá chữ bắp, đầy lộc bàn ở dây nụ tì. Hai kỳ bàn riêng cho màn tiệm đã rụp lốc, tại bên này kỳ đại cho màn tiệm luôn ánh từ vinh. Lúc này nên cộng bóng sạp ca sân khai bà chế bàn hợp Campuchia bà chăm sạp bà đà. RFI រដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាលោកវីលៀមហេតកាលពីព្រឹកថ្ងៃអង្គារបានចូលជួបជម្រាបលាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីលោកត្រូវផុតអាណត្តិនៅកម្ពុជាត្រឡប់ទៅកាន់សហរដ្ឋអាមេរិកវិញនៅក្នុងជំនួបនោះលោកវីលៀមហេតបានស្នើត្រង់ៗទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមឲ្យដោះលែងលោកកឹមសុខាប្រធានអតីតគណៈបក្សសង្គ្រោះជាតិនិងអ្នកទោសខាងនយោបាយផ្សេងទៀតសូមស្ដាប់ព័ត៌មានរបស់វ
ដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាជិតផតអាណត្តិ William Hen បានលើកទឹកចិត្តឲ្យរដ្ឋាភិបាលកម្ពុជាបន្តកែលម្អចំណងទំនាក់ទំនងទ្វេភាគីដែលរួមមានការជំរុញការផ្សះផ្សាជាតិការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយដទៃទៀតព្រមទាំងបន្ធូរបន្ថយការរឹតបន្តឹងលើសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយការលើកឡើងរបស់លោក William Hen នេះត្រូវបានបញ្ចេញឲ្យដឹងដោយស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាតាមរយៈទំព័រ Facebook ផ្លូវការរបស់ខ្លួនជាមួយនឹងការលើកឡើងដូចនេះលោក William Hen ក៏បានកត់សម្គាល់ផងដែរថាលោកមានការលើកទឹកចិត្តដោយសារតែជំហានវិជ្ជមានក្នុងពេលថ្មីថ្មីនេះដែលរួមមានការបន្តឡើងវិញនៃកិច្ចសហប្រតិបត្តិការទាក់ទងទៅនឹងបញ្ហាឆ្លីសឹកនិងជ្រជនបាត់ខ្លួនអាមេរិកនៅក្នុងប្រទេសកម្ពុជាដោយឡែកនៅក្នុងសន្និសីទសារព័ត៌មានក្រោយជំនួបនៅព្រឹកមិញនេះលោកកៅកំហ៊ុនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីមិនបានបង្ហាញឲ្យដឹងពីការឆ្លើយតបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់លោក William Hen ជុំវិញការស្នើសុំឲ្យដោះលែងលោកកឹមសុខានេះទេក៏ប៉ុន្តែលោកថាលោកនាយករដ្ឋមន្ត្រីបានប្រាប់ទៅលោក William Hen ថារដ្ឋាភិបាលកម្ពុជាចង់ឲ្យប្រទេសទាំងពីរបន្តនៃការសន្ទនារវាងគ្នានឹងគ្នាដើម្បីឲ្យយល់គ្នាបានច្រើនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានកត់សម្គាល់ផងដែរពីការរីកចម្រើននៃទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងអាមេរិកបើទោះបីមានបញ្ហាខ្លះៗនាពេលកន្លងមកក៏ដោយក្រៅតែពីបញ្ហាទំនាក់ទំនងទ្វេភាគីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបញ្ជាក់ប្រាប់អគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាផងដែរថាកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសណាមួយនៅលើទឹកដីកម្ពុជានោះទេលោកនាយករដ្ឋមន្ត្រីកម្ពុជាបានប្រាប់ទៅលោក William Hen កុំឲ្យអាមេរិកមានការងឿងឆ្ងល់និងបារម្ភពីបញ្ហានេះនេះបើតាមការបង្ហាញឲ្យដឹងពីលោកកៅកំហ៊ុនជាការឆ្លើយតបលោកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាបានទទួលស្គាល់នូវការបញ្ជាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះហើយថាការបន្តកិច្ចពិភាក្សាលើបញ្ហានេះគឺមានសារៈសំខាន់លោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ RFIកម្ពុជាកំពុងពិចារណាទិញអូថាំភេកជ្ជៈប្រភេទថ្មីទំនើបពីគ្រឿងពីប្រទេសរុស្ស៊ីបន្ទាប់ពីអូថាំភេកជ្ជៈទាំងពីរគ្រឿងម៉ាក់ MY171A2 និងម៉ាក់ Ansat បានដាក់ឲ្យហោះហើរសាឡបងកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកានៅក្នុងពិធីបង្ហាញដែលធ្វើឡើងនៅឯមូលដ្ឋានទ័ពអាកាសក្នុងទីក្រុងភ្នំពេញលោកអបនាយករដ្ឋមន្ត្រីទៀបបាញ់រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាសង្ឃឹមថាកម្ពុជានឹងអាចប្រើប្រាស់អូថាំភេកជ្ជៈទាំងពីរគ្រឿងនេះនៅថ្ងៃអនាគតសូមស្ដាប់ព័ត៌មានរបស់វ៉ាសំណប់ដែលវិទ្យុយើងបានចាក់ផ្សាយកាលពីខែអង្គារអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាលោកឧត្តមសេនីយ៍ឈុំសុជាតិបានអះអាងថាកម្ពុជាមិនបដិសេធក្នុងការទិញឧបករណ៍ភេកជ្ជៈទាំងពីរគ្រឿងពីប្រទេសរុស្ស៊ីនោះទេ
การอ่างนี้บรรทออปีกรมหุ่นระบอรุสีบานด่าบังฮันนังอ้อยฮาฮาสารบองเนื้อท่อมพิกจะแตงปีเครื่องมวยเครื่องมาไม่เมื่อรอยจัดสมวยเอทูนังมาอันซัดเนื้อปลดไข่ตีมาเพย์แขกเวชการีอุทอมพิกจะแตงปีเครื่องได้พลัดดาวกรมหุ่นรัสเซียเฮลิคอปเตอร์บานบอกดาวประเทศกัมพูชีการปิดไข่ตีดับรำบุญเวชการนังบานด่าอ้อยฮาฮาสารบองเนื้อปลดไข่ตีมาเพย์เวชการปีที่บังฮันนี้บานทั่วไรเนื้อไอ้มูลทางกองตบอากาศปูจุนตงสตัดนึกน้องที่กรงผมเป็นโดยมีการโจร่วมปีลูกอปันยุรัฐมนตรีเตียบบังรถมนตรีกระทรวงการปิจิตกัมพูชีนังไอยาเกอรถตุรุสีประจำในกัมพูชีลูกดิมิทรีสเกตเก้าผ่องได้บรรทัดปีบานดะบังฮันยุทธ์โลปันยุรัฐมนตรีเตียบบังรถมนตรีกระทรวงการปิจิตกัมพูชีบานบังฮันปีกาจับอารามครั้งเลือกก้นเพียบสมัติเพียบนังปัจจัยการเวชีทำไมจงกร้อยในอุทอมพิกจะเตียงปีกรุงนี้ลูกอปันยุรัฐมนตรีสังคมท้ากัมพูชีนังอาจปราประอุทอมพิกจะเตียงปีกรุงนี้ในทั้งในอนาคตดอกไข่ขมุกยานากระดอยเดะนอมเพียกระทรวงการปิจิตบานอ่างท้ากัมพูชีกำปุ่งพิจารณาเนื้อไหลเลือดลัดเพียบขนมกาเต็งอุทอมพิกจะเตียงปีกรุงนี้บารถทับปีบาลไอกระเพียบโลกอดอมสในชมสุจิตบานกู้บัญชีบันทายท้าพิบริจำรานในกองตอบกัมพูชีคือจำบัดนะตรกาซ่อมผีระยะนังมัชโชบายดัดจันจุนปีเซคือกาปราปราอุทอมพิกจะสำหรับกาวักฮัตนังกาช่วยสงครูประชิบปรถในขนมครูมหันตรายท่อมจิตเนียนีอุทอมพิกจะมีเมื่อรอยเจ็ดสมุยเอทูคือจีอุทอมพิกจะได้เป็นนิยมปราปราในแปดสับประเทศในเลือดปีพบโลกได้มีนหลบเบื้องปีรอยแปดสับกิโลเมตรขนมหมิ่นเมาขณะได้อุทอมพิกจะธรรมดาอาจห่อห้าขนมหลบเบื้องปีรอยกิโลเมตรในขนมหมิ่นเมามันตายปนอุทอมพิกจะมีเมื่อรอยเจ็ดสมุยเอทูอาจห่อในเลืออากาศบริยะเปย์บุญเมาหนังอาจพุกมนุษย์บานจุ่มนวดมาเพย์บุญเนี้ยหรืออาจปราปราขนมกะดักจุนจุนซ่อมเพริ่ดทุนทุนเจดามยานากระดาษเนี่ยนอมเปียกระทรวงการปิจิตกัมพูชีมันตอนอาจบัญเจบ้านอะไรติดหาตาอุทอมพิกจะได้กัมพูชีกำปองปิจารณาตึงปีโปรตีรุสซี่เตียงปีครึ่งนี้ขนมมวยเครื่องเมียนลำลายปนมานอะไรทียิ่งสมัญจับการสังขารปัจจุบันอภิกัมพูชีในขนมสัปดาห์นี้ดาวในเจ๊แต่โตตนังปิธีบนอมตุปินประซังตะบานหามขวัดมันเอาโจลตะขนมดับบานมวยจำนวนได้กำปองรีบจำปิธีบนอมตุบันได้ประติบสำเปรประคายหนังอมบกขนมระยะเปิดใบไงจะไปไงตีมาภัยมวยดาวไงตีมาภัยใบคายฟิจิกาการหามปรามนี้คือดาวซาแต่ในขนมปิธีบนอมตุกันลองมกเกตังแต่สังเกตเคยทาเมียนประซังอังคลาบานิมนโจลตะขนมกันไลน์ประรบปิธีหนังกันไลน์กำซานเซ็งเซ็งขนมจำนำวงมนุกเกาะกลสมศักดิ์ปรมิตรระบบยมสุพัลได้วิจุยงบันจับสายการเป็นไงปุตในขนมสกัดในนอมจบทั้งไงติดดอกประมูลขายบริการชั้นปีปอนดอกประมัยสลากคนริจเทนีพนมเพ็งบันหาสกรรมเพียบหนึ่งรูปเพียบประซังเมียนวัตเมียนในขนมจำนำโฟมมนุกขนมออกกาบนอมตุบันได้ประทิบสมเปียประคายหนึ่งอมบกถ้าบันทึกอัยปะปอลดอกคนดำไลในประพุทธศาสนาสกัดไทยโทรเพจจีเนบุท่อไปในอภิสมาจาหนึ่งเจ้าอดีตพลดอกจุ่มเนื้อประพุทธศาสนาพร้อมเตียงเมียนกาเหมือนสบายจัดปีปุตตะบอร์สัตแทนตีดจีมุ้ยคะแนนนี่สลากลริจเทนีพนมเปิงกบานบัญชีได้ถ้าเปรซองมันเตรียมวัตเมียนในขนมดำบอลอาจับปีอามวยระหดดอกอาดอกปีโกลคือจะปีบิมีนไอเกเรจระหดตะดอลสเปียนโจรจังบาขังเชิงร่วมมีนบอดพนมมกแหวงส่วนมกบอดบทตรงบดัยนากาเวลกอปิกซาจ้าหนึ่งซากันดาลสกได้แนนอมได้เพื่อล้างในขนมกรอบคันสลากลเรจเทนีพนมปิ้งบานปรับออยอนุกุลกรุบคันหนึ่งมนตรีซองกรุบวัดจัดวิธีนาคาซับสายดำใบเชียบเชียดำนังดอลเปรซองกรามอวัดกรุบอ่องจุ่มเป็นกาหามขอดมันเอาประซองเมียนวัตเมียนในขนมดำบอลมวยจำนวนได้อาญาโทษกับปงเรียบจำปิธีบอลอมตุกหนึ่งปูเป็นตะดาวมนุษย์มณีนุเนี่ยตามดานสังคมหนึ่งศาสนาเนี่ยนี้บานสมใดกากรมโตรจำปูจำนักการนี่ลูกมันเด็ดโชดบนทองประเทียนพนายตำเนตตำนองบาปทออบรมหนึ่งติสจ้อในริมันเด็ดสเพียกัมพูชีบานไอดังถาลูกสมใดกากรมโตรดอกการนายนอมระบบประซองจนขบูดอกประซองแตงอ้อมันเอาโจตะขนมกันไลปรารุปิธีบนอมตุนี่ก็ปัตย์ลูกมันเด็ดโชดบนท้องจุ่มร้อยเอาเมียนจุ่มนัดกาแบบนี้ในขนมการในจีจานเทียดได้เจียอติปุลตะดอกพิบไทรทโนระบบเนบูส้มจะทาประซองขมายองคลาจีเรื่อยๆตายแต่บอมเปียนตะหนึ่งทอวินัยขนมเนียมจีเนบูโดยจีนิมนโจลบันบาทในขนมตีประจุมชนได้เมียนกากำซานสบายในขนมซาหนึ่งในตามกันไลมวยจุ่มนวลเทียดได้เหมือนซอมร่มสำหรับประซอง
การวิธีนิสหการอุปถัมภ์ดาวิสตาบันสตาบันผลิตในประเทศฮอลังจำนวนผู้บาลสันละนังสายดมทั่วไอการหัดปราณดูเลงกีฬาเมียนแผ่นกาตันเตยปราบนเปิลอมลงเปิลนังไกรเปิลเลงกีฬาสตาบันมีจานประเภทโดยจีเปรงโกล่าเก้าอี้สไปร์เจลโลสันเปรงรัดกันจับตะเจนังบัมปงเฮิร์ดซิงเวงยูลิงกาเฟ่ดาวิมาซินโปรบาสนังเมียนแต่มวยกุดในกัมพูชีตุ่มเนตตุ่มนองตามตุรสับเล็กโซนดับมวยปรำใบรอยดับปรำมวยปีรอยมาเพย์ปีนังโซนดับปรำใบรอยดับปรำมวยปีรอยมาเพย์ปีสกอลฟิชไลไอเกเตนในกัมพูชี CUS ศึกษาดำใบบกหลักและคณะสำบัดล้อประปีศึกษาใน CUS ISI พามประตพอสังกัดเซปอคุณภิพกปุ๊บผลัดดาปัจจัยกาวิชีตุ่มเดิบญี่ปุ่นหนึ่งออสเตรเลียวัตถุทิดดามสตองไดอันตรชีต ISO ปรำบุญปอนมวยปีปอนปรำใบสลับอลูมิเนียมหนึ่งสังกัดไซมีนปรำสระตัวปกาปีหนึ่งเทนิดับชแนม ISI พามจอบทนเชียนิรัน ISI พามประตพอระบักกรมหุ้น ISI สตีลព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅក្នុងរយៈពេលបុណ្យអុំទូក3ថ្ងៃនេះប្រជាពលរដ្ឋមកពីបណ្ដាខេត្តនានាបានធ្វើដំណើរមកភ្នំពេញដើម្បីទស្សនាការប្រណាំងទូកងោនិងដើរលេងកំសាន្តជាដើមប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺពួកគេខ្លះមិនបានចោលសម្រាមបានត្រឹមត្រូវនោះទេពលគឺចោលពាសវាលពាសកាលតែម្ដងមែនតើទៅបញ្ហានេះមិនមែនជារឿងថ្មីថ្មោងនោះទេប៉ុន្តែវាបានក្លាយជាជំងឺរ៉ាំរ៉ៃមួយនៅក្នុងសង្គមកម្ពុជាដែលពិបាកនៅក្នុងការព្យាបាលដូច្នេះតើពេលណាទៅពលរដ្ឋខ្មែរមានអរិយប័ត្រវិជ្ជមានទាំងអស់គ្នាជុំវិញបញ្ហាសម្រាប់សូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់ស្គុនធាដូចតទៅលោកសុនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាមានកត្តា3យ៉ាងសំខាន់នៅពេលដែលមានការចេញជាវិធានការរបស់អាជ្ញាធរពាក់ព័ន្ធជាពិសេសគឺខាងបរិស្ថានយើងឃើញមានចំណុច3សំខាន់សំខាន់ទី1គឺរដ្ឋាភិបាលហាក់បីដូចជានៅញញើមនៅក្នុងការអនុវត្តវិធានការផ្លូវច្បាប់ប្រឆាំងអ្នកចោលសម្រាមប្រទេសផ្ដាសគណៈពេលដែលប្រទេសផ្សេងផ្សេងនៅលើលោកនេះគេអនុវត្តហើយគេមិនរារែកទេវាមិនមែនជាបទល្មើសព្រហ្មទណ្ឌទេប៉ុន្តែវាជាបទលហុកបានន័យថាការផាកពិន័យបាទហើយទីទីគឺចំណេះដឹងមូលដ្ឋានរបស់មនុស្សហាក់បីដូចជានៅទម្លាក់ការទទួលខុសត្រូវរឿងគ្រប់គ្រងសម្រាមហ្នឹងទៅលើក្រុមហ៊ុនដែលបានរកស៊ីប្រមូលសម្រាមហ្នឹងអញ្ចឹងទៅគេតំណងជាគេនៅតែយល់ថាទោះបីជាគេចោលសម្រាមទៅក៏មានអ្នកប្រមូលដែរប៉ុន្តែគេបានភ្លេចគិតអំពីសិលធម៌ស្អល់ខ្លួនរបស់គេលោកសុនជ័យបន្តទៀតថាហើយរឿងទី3នោះយើងអាចមើលឃើញថាអរិយាប័ត្រដែលកើតឡើងនៅការចោលសម្រាមប្រទេសផ្ដាសនេះដោយសារតែមនុស្សខ្វះចំណេះដឹងមកខ្វះចំណេះដឹងបានន័យថាការអប់រំមនុស្សពីតូចអំពីការចោលសម្រាមឲ្យបានត្រឹមត្រូវឬក៏ការទុកដាក់សម្រាមឲ្យបានត្រឹមត្រូវវាជាអរិយាប័ត្រសម្រាប់បុគ្គលម្នាក់ម្នាក់បាទអញ្ចឹង3ចំណុចនេះខ្ញុំគិតថាវាធ្វើឲ្យបញ្ហាសម្រាមនៅតែជាកង្វល់ហើយវានៅតែជាបញ្ហារុកគួនទៅដល់សង្គមខ្មែរទាំងមូលសង្គមខ្មែរទាំងមូលដោយសារតែអីដោយសារតែនៅពេលដែលគេមើលអរិយប័ត្រថាមនុស្សនៅក្នុងប្រទេសមួយជឿនលឿនឬក៏មិនជឿននឹងគេមើលទៅលើអីសណ្ដាប់ធ្នាប់សាធារណៈគេមើលទៅលើសម្រាមគេមើលទៅលើអីការរស់នៅក្នុងបរិស្ថានឬក៏បរិការជុំវិញណាចំពោះលោកចង់កំឯងដែលជាប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពវិញខ្ញុំថារឿងទាំងអស់នេះខ្ញុំថាទី1បញ្ហាសម្រាប់នេះគឺយើងមិនគួរឲ្យវាកាត់ដាលដែរយើងត្រូវការឲ្យសង្គមមកឲ្យវាកាត់លើមធំឲ្យមានការកែប្រែអរិយប័ត្ររបស់មនុស្សដែរនិយាយថាខ្ញុំថាជាទូទៅគឺរឿងដែលសំខាន់ហ្នឹងគឺអាជ្ញាធរហ្នឹងត្រូវតែគិតមើលការសិក្សាមើលថាតើការដែលមកទៅចូលសម្រាប់ពីវាពីការហ្នឹងធ្វើឲ្យពេលបន្តអំទូឬក៏ពេលបំពេញបំពេញដល់សម្រាប់គោពេញណាពេញណីនោះថាតើមកពីបញ្ហាអីមកពីបញ្ហាដែលស្ថាបិบาลអត់មានដែលទទួលសម្រាប់ឲ្យគេឬក៏យ៉ាងម៉េចហើយឬក៏សម្បានធ្វើការណែនាំឲ្យបានច្បាស់លាស់ឬក៏យ៉ាងណាហ្នឹងគឺរឿងសំខាន់ហើយនៅពេលដែលយើងគិតពីបញ្ហាអស់ទៅនោះហើយដែលធ្វើឲ្យយើងចាប់ផ្ដើមរកវិធីដោះស្រាយនៅក្នុងពីបនជាតិក្រោយជាតិនេះជារឿងមួយសំខាន់លោកចង់កំឯងបន្ថែមទៀតថាបើថាអាចទៅបានអាចនេះគឺអាចរក
យុវជនស្ម័គ្រចិត្តអីផ្សេងៗដើម្បីធ្វើការអប់រំពីបញ្ហាសម្រាប់អ្នកខ្លួនហើយបានចាននេះទៅអប់រំថាឲ្យគាត់តែគាត់ផង់ដាក់អីទេណាគាត់មកប្រាប់គាត់ថាអីចឹងទៅបាទមានផង់មានអីចឹងទៅបាទធ្វើការអប់រំអីបកស្រាយអីហើយគឺគួរតែមានអ្នកដែលធ្វើជាគំរូល្អនៅក្នុងការមិនចូលសម្រាប់ប្រទេសក្រៅនេះក៏ដែរបានហើយតែបន្តមកទៀតគឺយើងអាចនឹងធ្វើជាពិធីការបានទ្រលំទលាយដែរបាទថាបាទមុនពេលដែលថាគេមុនពេលបនជាម្ដងដល់ឲ្យមានវាមានទីបរិស្ថានមានអីដល់ឲ្យធ្វើជាប្រទេសការខ្លាំងអំពីបញ្ហាសម្រាប់នឹងមានន័យថាគេបើសន្និដ្ឋាននៅបាទបើសន្និដ្ឋាននៅទៅជប់អីប្រាទៀតអាហ្នឹងយើងថាពីនេះទេជំវិញបញ្ហានេះលោកណេតភត្រាអ្នកនាំពាក្យក្រសួងបរិស្ថានបានបកស្រាយដោយផ្ដោតសំខាន់លើពិធីបន់អុំទុកដូចនេះថាពាក់ព័ន្ធជាមួយនឹងបញ្ហាសម្រាមនៅក្នុងពិធីបន់អុំទុកនេះគឺអញ្ញាធិបតីសាលារាជធានីភ្នំពេញរួមនឹងមន្ត្រីពាក់ព័ន្ធនានាក្នុងនោះមានទីបរិស្ថាននិងទីសាធារណការគឺបានសហការគ្នានៅក្នុងការគ្រប់គ្រងទៅលើសម្រាមនេះហើយសម្រាប់រយៈពេល3ថ្ងៃនៃពិធីបន់អុំទូកនេះយើងឃើញថាប្រជាពលរដ្ឋដែលអញ្ជើញមកហ្នឹងគឺមានចំនួនច្រើនហើយកម្រិតនៃការកើតឡើងនៃសម្រាមហ្នឹងក៏មានចំនួនច្រើនដែរក៏ប៉ុន្តែជាមួយវិធានការនេះគឺយើងមានវិធានការនៅក្នុងការអប់រំយើងមានវិធានការនៅក្នុងការបោសសម្អាតដើម្បីសម្អាតបរិស្ថានហើយយើងមានដាក់ធុងសំរាមប្រមាណជាជាង 2,000 ទាំងតូចទាំងធំទាំងកាឆេទាំងធុងសំរាមហ្នឹងគឺនៅតាមបណ្ដាទីលាននិងកន្លែងទីធ្លាលើសួនច្បារនិងតាមបណ្ដោយផ្លូវផ្សេងៗដើម្បីឲ្យបងប្អូនជាប្រដ្ឋដាក់សំរាមចូលទៅក្នុងហ្នឹងលោកណេតភត្រាបន្តទៀតថាទន្ទឹមនឹងហ្នឹងគឺអាជ្ញាធរបានចែកថង់ចំនួន400គីឡូក្រាមទៅឲ្យទាំងអាជីវករទាំងតូចទាំងធំដែលគាត់ប្រកបអាជីវកម្មលក់ដូរនៅតាមតំបន់នានានៅក្នុងកន្លែងប្រពៃណីហ្នឹងគឺសម្រាប់ឲ្យពួកគាត់វិចប់នៅសំណល់ដែលគាត់បង្កើតឡើងមានសំណល់ពីការហូបចុកពីការអីផ្សេងៗហ្នឹងអញ្ចឹងគឺនេះជាវិធានការជារួមដែលអាជ្ញាធរពាក់ព័ន្ធបានចាត់វិធានការហើយនៅក្នុងនោះគឺមានការបោសសម្អាតគឺពីម៉ោង12យប់ដល់ម៉ោង7ព្រឹកបាទ7កន្លះព្រឹកដើម្បីសម្អាតទៅលើទីធ្លានៃប្រពៃណីហ្នឹងជារួមនៅក្នុងរយៈពេល3ថ្ងៃនៃពិធីបន់អុំទូកនេះគឺយើងអាចគ្រប់គ្រងទៅលើស្ថានភាពនឹងបានបើទោះបីជាមានការបោះសម្រាមចោលប្រេះផ្ដាសពីសំណាក់បងប្អូនប្រជាពលរដ្ឋមួយចំនួនក៏ប៉ុន្តែយើងឃើញថាមួយចំនួនធំគឺគាត់បានចូលរួមនៅក្នុងការដាក់សម្រាមរបស់គាត់នៅក្នុងធុងសម្រាមវិចខ្ចប់សម្រាមឲ្យបានល្អដាក់នៅក្នុងនឹងតែមួយចំនួនទៀតក៏គាត់នៅតែបន្តការបោះដោយអាណាធិបតេយ្យដែរដែលយើងសង្ឃឹមថាពួកគាត់នឹងឃើញអំពីគំរូល្អល្អរបស់បងប្អូនប្រជាពលរដ្ឋផ្សេងៗទៀតដែលគាត់ចូលមកទស្សនកិច្ចមកធ្វើដំណើរកម្សាន្តនៅពិធីបុណ្យអុំទូកហ្នឹងក៏ប៉ុន្តែគាត់បានឆ្លាញ់បរិស្ថានគាត់ចូលរួមជាមួយនឹងបរិស្ថានបាទបើទោះបីជាយ៉ាងណាក៏ដោយអ្នកតាមដានបញ្ហាសង្គមកម្ពុជានៅតែមើលឃើញថាបញ្ហាចោលសម្រាមពាសវាលពាសកាលនៅតែកើតមាននៅឡើយជាពិសេសនៅក្នុងពិធីបុណ្យជាតិធំៗដោយយ៉ាងបុណ្យអុំទូកនេះជាដើមបើតាមពួកគេនេះគឺដោយសារតែខ្វះការណែនាំអប់រំនិងការអនុវត្តច្បាប់លោកចង់កំឯងទីមួយការអប់រំណែនាំទី2គឺការអនុវត្តច្បាប់យើងច្បាប់យើងមានហើយថាចោលសម្រាមវាគិតលេខប្រមាណឯប្រមាណប៉ុន្តែយើងអត់ដែលបានធ្វើបាទយើងហើយធ្វើឲ្យអរិយាប័ត្រនៃអ្នកចោល15ហ្នឹងនៅតែលទ្ធផលនៅតែចោលបាទមិនជាបញ្ហាមួយពីព្រោះបើសិនតែម្នាក់គិតថាខ្លួនបោះមួយដុំចោល100អ្នក100នេះ100ដុំចាំបើ1000 10000អ្នក10000ដុំដូចគ្នា10000អញ្ចឹងទាំងអស់ហ្នឹងហើយដែលត្រូវការឲ្យមានការដាក់ទុកដាក់ឲ្យគូបួលបាទអញ្ចឹងយើងត្រូវតាមអនុវត្តបាទបានទាំងតែបើយើងចង់ផ្លាស់ប្ដូរអរិយាប័ត្រមនុស្សក្នុងការគិតបាទ15ហ្នឹងលោកចង់កំឯងបន្ថែមទៀតថាម្យ៉ាងវិញទៀតគឺអពមកថាបើតាមទិសបែងអីក៏ដូចតែគ្នាបាទហើយរដ្ឋរដ្ឋធានីដែលខានមកគ្រូសម្រាប់បើសិនបាត់ទៅរដ្ឋធានីខុសត្រូវរកធុងដាក់ឲ្យបាទឬក៏ចាត់វិធានការជំនួសអ្នកដែលលួចធុងលួចអីហ្នឹងឲ្យធន់ធ្ងរមកធុងសម្រាប់ហ្នឹងបាទបើសិនរដ្ឋធ្វើអញ្ចឹងបានក៏អាចធានាបានច្រើនដែរដើម្បីឲ្យលើកទឹកចិត្តឲ្យវាប្រវត្តិរកធុងសម្រាប់ដូចអីដាក់សម្រាប់អីស្រួលគួរហើយនឹងអ្នកលក់ដូរអីទៅបន្ទានអីបាទត្រូវគ្រប់គ្រងទូសារាមនៅបានបាទបាទមកបាត់បាទលោកនិតភត្រានេះជាភាពចាំបាច់មួយដែលក្រសួងក៏ដូចជាអាជ្ញាធរពាក់ព័ន្ធពីព្រោះថា
การกรุบกรองสำนอเรื่องสำรามนี่คือยืนบานสำเละเตอเอาการตัวเขาเตอนั่นคือในหน้ากรองจีดมีในทางอย่างทอริชนีอย่างทอคาดจีเนี่ยเดมิเอนตูนันตีนองการกรุบกรองเตลือมูลฐานระบบรูปตัวสำนายไอกระทรวงวิ่งคือยืนโจรวมในองการปอดในประเทศกันเต้ก็โดยจีโจรวมในองการเลือกจัดดอบองโอมจีบรอดเอาช่วยสำอางป่าทานต่างอ๊อกนี่ไปบัวทาป่าทานนี่เหมือนแมนจีเรื่องได้จะไล่ตัวบ่อหางาท้อได้จะไล่ตัวบ่อมันตีป่าทานด้วยมวยกองกระทรวงป่าทานนู่นเต้กับมันใต้วิจีปัญหาร่วมระบบยืนต่างอ๊อกนี่แต่จำบ้านคือตรวจโจรวมในโครงการบอสมาร์ตหลายท่านนิยมปรตบัสสมปอนขณะในพิบสังคมกัมพูชีลูกสอนจียืนยืนแปรคลายปีจุนในความขาดนั่งเตอร์เกี่ยโกมนองเจริญเละโดยการอบรมกำรัดสลาเรียนกำรัดสะกุ้มคือแท้คือเตอร์แต่เอามนุษย์เจสับเฟิร์มให้นังตกดักสำรามนั่งไอจำตื่นดาวไอติดที่คือวิธีในการสาธารณะคือการวัดจับហើយរឿងទី3នោះគឺការចែកចម្លែកការទទួលខុសត្រូវរឿងគ្រប់គ្រងសម្រាប់នេះកុំឲ្យវាជាភារកិច្ចរបស់អ្នកណាមួយវាជាភារកិច្ចរបស់ពលរដ្ឋគ្រប់គ្នាហើយពេលហើយយើងសង្ឃឹមថាយើងនឹងបានសង្គមមួយដែលស្អាតបាតយើងចង់ឃើញមនុស្សចេះគ្រប់គ្រងទុកដាក់សម្រាប់ឲ្យបានឲ្យល្អដូចជាការទុកដាក់ដំណើរជីវិតរបស់ខ្លួនអញ្ចឹងបាទអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រាតទៅមុខសម្រាប់ជាវិធីនៃការយូរអង្វែងគឺក្រសួងនឹងបន្តធ្វើការអប់រំសព្វស្ដាយណែនាំក៏ដូចជាបណ្ដុះបណ្ដាលពង្រឹងនៅបច្ចេកទេសក៏ដូចជាការយល់ដឹងរបស់ជាប្រដ្ឋបន្ថែមទៀតដើម្បីឲ្យយល់ថាបរិស្ថានគឺជាបញ្ហារបស់យើងហើយការធ្វើឲ្យបរិស្ថានប្រខ្វក់សម្រាមបោះចោលប្រទេសផ្ដាស់គឺមិនមែនត្រឹមតែធ្វើឲ្យប៉ះពាល់ទៅដល់បុគ្គលខ្លួនឯងដែលជាអ្នកដែលបោះទេក៏ប៉ុន្តែវាអាចធ្វើឲ្យប៉ះពាល់ទៅដល់មុខមាត់របស់ប្រទេសកិត្តិយសរបស់ប្រទេសដែរពីព្រោះថាពិធីបុណ្យជាតិធំៗជាពិសេសពិធីបុណ្យអុំទូកនេះគឺមិនមែនត្រឹមតែប្រជាពលរដ្ឋដែលគាត់ជឿមកពីតាមខេត្តនានាទេក៏ប៉ុន្តែមានប្រទេសចរជាជនបរទេសថែមទៀតដែលគាត់មកទស្សនកិច្ចនៅប្រទេសកម្ពុជាយើងនឹងអញ្ចឹងគឺយើងធ្វើការអប់រំពួកគាត់ដើម្បីឲ្យពួកគាត់យល់បរិស្ថានស្អាតក៏ជាផ្នែកមួយដែលជួយធ្វើឲ្យលើកមុខមាត់កិត្តិយសជាតិមោទនភាពជាតិយើងដែរប៉ុន្តែតើយើងអាចនិយាយបានថាមានភាពខុសប្លែកគ្នាទេរវាងពីឆ្នាំនេះរហូតពីមុនមកគឺឆ្នាំនេះយើងសង្កេតឃើញបងប្អូនប្រជាពលរដ្ឋមានចូលរួមសហការច្រើនហើយស្ថានភាពសម្រាប់ក៏មិនមែនជាការព្រួយបារម្ភមួយសម្រាប់យើងដែរព្រោះថាយើងអាចគ្រប់គ្រងបានលោកនេតភត្រាបញ្ជាក់បន្ថែមទៀតថាហើយយើងសង្ឃឹមថាបងប្អូនដែលអញ្ជើញមកពីតាមខេត្តហ្នឹងគាត់អាចនឹងដកបទពិសោធន៍ក៏ដូចជាឃើញថាទីក្រុងរបស់គាត់ស្អាតហើយពេលឬគាត់ត្រឡប់ទៅវិញគឺគាត់នឹងអាចយល់ថាការបោះសំរាមចោលទេផ្ដាស់ការមិនញែកសំរាមអីហ្នឹងគឺវាធ្វើឲ្យប៉ះពាល់សុខភាពក៏ដូចជាយើងមិនអាចគ្រប់គ្រងបានល្អនៅកាកសំណល់របស់ខ្លួនដែលបង្កើតហ្នឹងអញ្ចឹងជារួមខ្ញុំអាចនិយាយថាបងប្អូនជាប្រដ្ឋមានការយល់ដឹងច្រើនហើយខ្ញុំសូមលើកទឹកចិត្តនិងអំពាវនាវឲ្យបងប្អូនជាប្រដ្ឋផ្សេងទៀតគឺបន្តយកចិត្តទុកដាក់និងចូលរួមសម្អាតបរិស្ថានទាំងអស់គ្នាពីព្រោះបរិស្ថានស្អាតវាមិនមែនត្រឹមតែធ្វើឲ្យយើងសប្បាយរីករាយក្នុងពេលដែលដើរកម្សាន្តទេប៉ុន្តែវាលើកមុខមាត់ប្រទេសជាតិយើងហើយវាជួយធ្វើឲ្យតំបន់របស់យើងក៏ដូចជារាជធានីរបស់យើងនឹងគឺមានផាសុកភាពកាន់តែល្អថែមទៀតបាទព័ត៌មានកម្ពុជាព័ត៌មានតំបន់និងអន្តរជាតិបទវិភាគបទសម្ភាសនិងបទយោការភូមិសាស្ត្រនយោបាយសុខភាពនិងអនាម័យរៀនភាសាបារាំងប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំងអន្តរជាតិ RFI រៀនភាសាបារាំងនៅក្នុងនីតិរៀនភាសាបារាំងសប្តាហ៍នេះមុំពិសីសូមអញ្ជើញប្រិយមិត្តអ្នកស្ដាប់ទៅតាមដានស្វែងយល់ពីស្រាទំពាំងបាយជូរបារាំងដោយមិត្តអ្នកស្ដាប់ដឹងស្រាប់ថាបារាំងជាប្រទេសដែលល្បីជាងគេទូទាំងពិភពលោកខាងផលិតស្រាទំពាំងបាយជូរដែលមានរសជាតិឆ្ងាញ់ជនជាតិបារាំងមានប្រពៃណីញ៉ាំស្រាទំពាំងបាយជូរអមជាមួយម្ហូបអាហារជាយូរយារណាស់មកហើយ
ស្រាទំពាំងបាយជូរមានច្រើនប្រភេទហើយរសជាតិរបស់វាប្រែប្រួលទៅតាមប្រភេទពូជទំពាំងបាយជូរតំបន់ដែលគេដាំវាព្រមទាំងឆ្នាំប្រមូលផលនីមួយៗដោយសារតែអាកាសធាតុមិនដូចគ្នាពីមួយឆ្នាំទៅមួយឆ្នាំហើយរសជាតិទំពាំងបាយជូរក៏ប្រែប្រួលទៅតាមនោះដែរដើម្បីស្វែងយល់ពីរបៀបរើសស្រាណាដែលឆ្ងាញ់សូមអញ្ជើញព្រះមិត្តតាមដានស្ដាប់ជាមួយនឹងពិសីដោយក្តីរីករាយ